បាទជំរាបសួរអ្នកគ្នាបាទស្វាគមន៍មកកាន់ Nano Sound Olympic ក៏ដូចជា M Taylor Channel ខ្ញុំមានប្រមាណចំណុចបន្តិចទៀតនេះដើម្បីធ្វើការឆ្លើយតបទៅនឹងសំណួរបងប្រុសបាទដែលគាត់ comment សួរតាមរយៈ TikTok បាទគាត់សួរថាគួរប្រើមួយណាសម្រាប់ JBL Party Box 1000ហើយនិង JBL Party Box Ultimate។ បាទអញ្ចឹងមុនដំបូងគឺខ្ញុំធ្វើការបង្ហាញពីរូបរាងបាទសម្រាប់ JBL Party Box 1000ហើយនិង Ultimate នេះវាជា speaker បងធំគេហើយបាទរបស់ពួក Party Series កម្លាំងរបស់វាគឺ1000វ៉ាត់ដូចគ្នាទាំង Party Box 1000ហើយនិង Party Box Ultimate។ បាទបើគាត់ថា Party Box 1000នេះវាចេញទាំងយូរដែរហើយបងបាទប្រហែលជា3 4ឆ្នាំហើយបើមកដល់ពេលឥឡូវនេះបាទដោយឡែកសម្រាប់ Ultimate នេះគឺការ design បាទគឺចំនួនថ្មីទេបាទអញ្ចឹងបើយើងនិយាយពីទម្រង់សំឡេងបាទសម្រាប់អឺ Party Box 1000នេះនៅតែដក់នៅក្នុងអារម្មណ៍បងប្អូនមួយចំនួនបាទដោយសារតែប្រើប្រភេទ compression driver បាទអញ្ចឹង high របស់វាបើយើងធៀបទៅនឹង Ultimate វារាងដិតជាងបាទយើងប្រើប្រាស់នៅខាងក្នុងអញ្ចឹងណាបងប្អូនបាទដោយឡែកបាទសម្រាប់ប្រភេទ Party Box Ultimate នេះគឺវាប្រើប្រភេទ high full range បាទអញ្ចឹងសំឡេងរបស់វារាង warm បើយើងស្ដាប់ទៅវារាងមានទម្ងន់ជាងបាទអញ្ចឹងបើសិនបងប្អូនប្រើប្រាស់បែបនៅខាងក្រៅអីគឺសំឡេងរបស់វាវាអាចរត់បានឆ្ងាយជាង JBL Party Box 1000បាទអញ្ចឹងបើសិនបងប្អូនស្ដាប់ជាក់ស្ដែងបងប្អូន connect 2ហើយបងប្អូនធ្វើការស្ដាប់ដោយបែរខ្នងបងប្អូននឹងទទួលបានអារម្មណ៍ពីរហ្នឹងដាច់ពីគ្នាបាទ Party Box 1000បងប្អូនទទួលបានអារម្មណ៍ high វានឹងដិតជាងដោយឡែកសម្រាប់ JBL Party Box Ultimate បងប្អូននឹងទទួលបានអារម្មណ៍ថាសំឡេងរបស់វាគឺបុកមកគឺមានកម្លាំងតែម្ដងបាទអញ្ចឹងថាតើបងគួរប្រើមួយណារវាង JBL Party Box 1000ហើយនិង Party Box Ultimate? ជាទូទៅចំពោះពពួក Party Series មិនថាត្រឹមតែ Party Box 1000ហើយនិង Party Box Ultimate ទេបាទប្រភេទ series មួយចំនួនទៀតដូចជាពពួកប្រើថ្ម របស់វាផ្សេងផ្សេងក៏ដោយទម្រង់សំឡេងមិនសូវជាខុសគ្នាប៉ុន្មានទេបងប្អូនបាទក៏ប៉ុន្តែអ្វីដែលខុសគ្នាគឺទៅលើកម្លាំងវ៉ាត់កម្លាំងអីរបស់វាអញ្ចឹងទៅOK អញ្ចឹងបើសិនបងចង់បានបាទពពួក Party Series កម្លាំងខ្លាំងជាងគេបាទ style ភ្លើងអីការរចនាបែបតាកទាញស្អាតបាទបងប្រើ Party Box Ultimate ទៅក៏ប៉ុន្តែបើសិនបងចង់បានលេងបែបជាលក្ខណៈគ្រួសារបាទមិនថាខ្លាំងខ្លាំងដែរតែបងចង់សេបាក់ចិត្តអាចថ្លៃក្រោម1000បាទបងអាចមើលពពួក Party Box 1000នេះបានបាទខ្ញុំធ្វើការបញ្ជាក់តម្លៃបន្តិចបងបាទសម្រាប់ Party Box 1000នេះតម្លៃរបស់វាតែ810ដុល្លារទេបាទដោយឡែកចំពោះ Party Box Ultimate នេះតម្លៃរៀងខ្ពស់បន្តិចបងបាទតម្លៃវា1099ដុល្លារអញ្ចឹងអាស្រ័យលើបាក់ចិត្តបងចង់ចាយដែរអញ្ចឹងណាOK អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងបងបាទជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត។